អភិបាលខេត្តប្រសែនុបានប្រមានចាត់វិធានការចំពោះសំណង់ស្ថានីយ៍ប្រេងឥន្ធនៈណាដែលគ្មានច្បាប់នៅស្រុកព្រៃនុះ អភិបាលខេត្តប្រសែនុកាលពីចុងសប្តាហ៍កន្លងទៅនេះបានធ្វើការប្រមានធ្ងន់ធ្ងរថានឹងចាត់វិធានការចំពោះសំណង់ស្ថានីយ៍ប្រេងឥន្ធនៈណាដែលគ្មានច្បាប់ជាពិសេសគឺប្រេងឥន្ធនៈមួយកន្លែងដែលមានទីតាំងនៅចំណុចភូមិស្មាច់ដែងឃុំរៀមស្រុកព្រៃនុះ អាដាមយុនមីនបានថ្លែងថារហូតមកដល់ថ្ងៃនេះអាដាមពុំទាន់បានទទួលឯកសារពាក់ព័ន្ធការសាងសង់ស្ថានីយ៍ប្រេងនៅឡើយនោះទេអាដាមបានបន្តទៀតថាបើម្ចាស់ការដ្ឋាននៅតែពុំគោរពច្បាប់របស់រដ្ឋនោះអាដាមនឹងអនុវត្តទៅតាមផ្លូវច្បាប់មិនអត់អោនឲ្យតតទៅមុខទៀតបានទេសេចក្តីថ្លែងនេះបានធ្វើឡើងដោយគ្នាទៅនឹងការអ้างរបស់លោកស្រុនស្រួនអភិបាលរងខេត្តប្រសែនុក៏ដូចជាលោកតិតវុធីអភិបាលស្រុកព្រៃនុះដែលថាអស់លោក បានចេញបទបញ្ជាឲ្យសំណង់ស្ថានីយ៍ប្រេងនោះផ្អាកជាបណ្ដោះអាសន្នហើយតែយ៉ាងណាក៏ដោយគេក៏សម្គាល់ឃើញថារហូតមកដល់ពេលនេះសំណង់ស្ថានីយ៍ប្រេងឥន្ធនៈដែលគេស្គាល់ម្ចាស់ឈ្មោះខេនោះសាងសង់បំពេញច្បាប់បានប្រមាណ40%ហើយ